បាទព័ត៌មាននេះគឺបានចប់ទៅហើយបាទសូមអរគុណសម្រាប់ការតាមដានទស្សនាបាទសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណនិងសូមគោរពលា